ទូរទស្សន៍សកម្មជនព័ត៌មានពឹសដាជាបន្តទៀតបានឲ្យដឹងថាហូមឌុខេសិនបើកវគ្គបណ្ដុះបណ្ដាស្ដីពីយុទ្ធសាស្ត្រឬរៀបនិងរក្សាបុគ្គលិកនៅក្នុងគោលបំណងផ្ដល់ឱកាសឲ្យម្ចាស់អាជីវកម្មទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីៗបន្ថែមនិងការកសាងបណ្ដាញទំនាក់ទំនងរវាងម្ចាស់អាជីវកម្មមកពីវិស័យផ្សេងៗ ហូមលូកេសិនបានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីយុទ្ធសាស្ត្រឬរៀបនិងរក្សាបុគ្គលិកបណ្ដុះបណ្ដាលដោយលោកគ្រូតាច័ន្ទសេរីអតីតអនុប្រធាននាយកប្រតិបត្តិនិងជាគណៈប្រធាននាយកប្រតិបត្តិអភិបាលកិច្ចធនាគារ លោកកឹមអឿនស្ថាបនិកនឹងជានាយកគ្រប់គ្រងហូមឌុខេសិនបានបង្ហាញពីចក្ខុវិស័យបេសកកម្មនិងគុណតម្លៃរបស់ហូមឌុខេសិនដែលត្រូវបានបង្កើតឡើងក្នុងគោលបំណងចូលរួមដោះស្រាយបញ្ហាប្រឈមធំៗរបស់អាជីវកម្មគឺមនុស្សទីផ្សារនិងការលក់និងហិរញ្ញវត្ថុនិងជួយនាំអាជីវកម្មបែបគ្រួសារទៅជាអាជីវកម្មមានស្តង់ដារច្បាស់លាស់ លោកបានបន្ថែមថាហូមឌុខេសិនផ្ដោតសំខាន់ទៅលើគុណភាពសិក្សានិងការអនុវត្តជាក់ស្ដែងតាមរយៈ1ការអញ្ជើញលោកគ្រូអ្នកគ្រូឧទ្ទេសល្បីៗដែលមានទាំងចំណេះដឹងនិងចំណេះធ្វើ2ការរៀបចំកម្មវិធីសិក្សាក្នុងរយៈពេលវែងពី4ទៅ6ខែ3ការតម្រូវឲ្យសិក្ខាកាមបំពេញការងារដែលគ្រូឧទ្ទេសដាក់ជូននៅវិន័យផ្សេងៗ4 ការសួរឆ្លើយក្នុងនឹងក្រោយពេលសិក្សានិងការពិភាក្សាយ៉ាងសកម្មនៅក្នុងក្រុមបន្ទាប់ពីមេរៀននីមួយៗ6 កម្មវិធីប្រតិបត្តិល្អដែលតម្រូវឲ្យសិក្ខាកាមទាំងអស់ចែករំលែកពីលទ្ធផលនៃការអនុវត្តរបស់ខ្លួនឡាបាទខ្ញុំគិតថាអញ្ចឹងនៅពេលដែលប្រទេសយើងបើកឡើងវិញហ្នឹងគឺបញ្ហានឹងច្រើនជាងមុនតែក៏វាមានឱកាសហើយអ្វីដែលសំខាន់មែនទែននៅក្នុងការធ្វើឲ្យអាជីវកម្មមានការរីកចម្រើនគឺការគ្រប់គ្រងធនធានមនុស្សពីគេហៅថាធនធានមនុស្សឲ្យទៅជាមូលធនមនុស្សហើយលោកគូតាច័ន្ទសេរីហ្នឹងគាត់មានបទពិសោធន៍ជ្រាលជ្រៅបា
ថាបងប្អូនដែលជាម្ចាស់អាជីវកម្មហ្នឹងគាត់អត់បានយល់ពីអត្តន័យឲ្យច្បាស់លាស់អំពីភាពជាអ្នកដឹកនាំមនុស្សហើយមិញខ្ញុំស្ដាប់លោកគ្រូតាមិញគាត់និយាយសំញាញ់មែនទែនគឺឲ្យតែយើងនឹងមានចិត្តដូចឪពុកម្ដាយព្រោះកាលណាឪពុកម្ដាយមួយម៉ាត់គឺយើងចង់ឲ្យកូនយើងរីកចម្រើនចង់ឲ្យកូនយើងប្រកែជាងមុនខ្លាំងជាងមុនហើយឲ្យតែបេះដូងយើងអញ្ចឹងមែនអាទង្វើយើងទៅអញ្ចឹងមនុស្សសប្បាយចិត្តមនុស្សធ្វើការអត់មានគិតពេលវេលាទេគឺថាដូចកូនហើយនឹងកូនជួយម្ដាយអញ្ចឹងបាទដឹងសុខដឹងទុក្ខអីអញ្ចឹងបាទខ្ញុំចង់និយាយអំពី home education បន្តិចអញ្ចឹងជាចក្ខុវិស័យរបស់ home education គឺយើងឃើញថាបញ្ហារបស់មនុស្សមានច្រើនប៉ុន្តែបើសរុបមកមានតែ2ទេគឺបញ្ហារឿងលុយអត់ស្ូវប្រកែរលុយហ្នឹងហើយនឹងបញ្ហារឿងចិត្តមានតែអ្នកមានលុយហើយប៉ុន្តែអត់ស្ងប់ចិត្តអញ្ចឹងនៅ home education យើងចង់ចូលរួមដោះស្រាយបញ្ហា2មិញប៉ុន្តែអាបញ្ហា3ដែលយើងគិតថាបន្ទាន់ជាមួយដែលយើងអាចជួយម្ចាស់អាជីវកម្មហ្នឹងគឺទី1រឿងមនុស្សហ្នឹងបាទរឿងមនុស្សទី2រឿងលក់ហើយនឹងទី3រឿងលុយអញ្ចឹងបេសកកម្មរបស់ Home Education គឺនៅម្ដងត្រង់ហ្នឹងហើយបើសិនជាបងប្អូនម្ចាស់អាជីវកម្មដែលយល់ថាចំណុចទាំង3មិញបងប្អូនអត់ទាន់ប្រកែបងប្អូនអាចមកតាក់ទងដើម្បីចូលរៀននៅ Home Education បានលោកក៏បានកោតសរសើរដល់សិក្ខាកាមទាំងអស់ដែលស្រឡាញ់ការសិក្សាឆ្លៀតពេលអភិវឌ្ឍខ្លួនជាពិសេសនៅក្នុងកលតិសៈដ៏លំបាកនេះពេលនេះដើម្បីអាចមានសមត្ថភាពដោះស្រាយបញ្ហាធំធំដែលបន្តកើតមានឡើងលោកឈឹងសិហាប្រធានផ្នែកបណ្ដុះបណ្ដាល Home Education បានមានប្រសាសន៍ថាកម្មវិធីនេះត្រូវបានរៀបចំឡើងក្នុងគោលបំណង1បង្កើតឲ្យមានកម្មវិធីជួបជុំដើម្បីផ្តល់ឱកាសឲ្យម្ចាស់អាជីវកម្មទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីៗបន្ថែមពីគ្រូឧទ្ទេសទាក់ទងទៅនឹងការរើសរៀបនិងរក្សាបុគ្គលិក2កសាងបណ្ដាញទំនាក់ទំនងរវាងម្ចាស់អាជីវកម្មមកពីវិស័យផ្សេងៗជាមួយគ្នានេះដែរលោកក៏សូមអំពាវនាវទៅដល់ម្ចាស់អាជីវកម្មនិងបុគ្គលិកដើម្បីរួមគ្នារក្សាបុគ្គលិកក្រោមបង្គាប់ប្រកបដោយសុខដុមរមនាថៅកែឬហៅថាម្ចាស់អាជីវកម្មត្រូវតែប្រើភាពជាអ្នកដឹកនាំពលគឺប្រើបេះដូងក្នុងការដឹកនាំដោយការយល់ចិត្តដឹងពីសុខទុក្ខរបស់បុគ្គលិកក្រោមបង្គាប់ចំណែកបុគ្គលិកវិញត្រូវតែចេះបង្អោនចិត្តទទួលយកការផ្ដល់យោបល់ល្អៗដើម្បីស្ថាបនារីចម្រើនទៅមុខនិងព្រមទទួលយកភាពខុសត្រូវរបស់មនុស្សដែលមកពីមជ្ឈដ្ឋានផ្សេងៗគ្នាទើបទទួលបាននូវភាពសុខដុមរមនាពិតប្រាកដ